បងប្អូននៅលើពិភពលោកយើងនេះគ្មានជាតិសាសន៍ណាដូចជាតិសាសន៍សៀមទេបងប្អូនជាតិសាសន៍សៀមគឺថាវាកើតមកមានមួយសេតរបស់វាហ្មងទាំងពីអសន្តានចោលល្បិចកិច្ចកលដើរតួធ្វើរងគ្រូដើរតួធ្វើល្អសម្ដែងនេះគឺថាឲ្យវាលេខ1បងប្អូនទៅមើលប្រជាជននៅលើពិភពលោកដែលមានអាណាដូចជាតិសាសន៍សៀមគឺអត់មានទេខ្ញុំហ៊ានធានាតែម្ដងចាគឺវាកើតមកនេះយកមកមួយសេតរបស់វាហ្មងចាមួយអាទិត្យមុននេះគឺថាគេបានចុះផ្សាយថាគេបានឃើញដ្រូនរបស់កម្ពុជាយើងហ្នឹង71គ្រឿងចាហើយព័ត៌មានហ្នឹងខ្ញុំមិនយកមកចែករំលែកទេដោយសារថាចេញមកវាភ្លាវខ្លាំងពេកចាហើយជាទូទៅខាងយើងមិនដែលមានរូបភាពចេញពីដ្រូនទេតែខាងវាមានរហូតបងប្អូនទាំងកន្លែងឈរជើងទាំងភូមិព្រៃច័ន្ទភូមិជោគជ័យគឺថាមានហូរហែររហូតហើយហោះមកចូលដីយើងគឺថាអត់ឈប់អត់ឈរទេចាតែយើងស្ងាត់ជ្រាបអត់មានអ្នកផ្សាយទេចាអញ្ចឹងទៅគឺថាខាងគេនឹងយកចុះផ្សាយស្ដីយើងនឹង71គ្រឿងអីចឹងទៅចាហើយនៅក្នុងវីដេអូនេះគឺថាគេបានផ្សាយព័ត៌មានថាថ្ងៃហ្នឹងគេមានផុសតាំងខាងកម្ពុជាយើងហ្នឹងបានបញ្ជូនកុមារមានស្ត្រីមានលោកមានទាហានអីហ្នឹងទៅតតាំងជាមួយគេដោយសារគេបានដាក់កំហិតហើយថាឲ្យយើងជំនះប្រជាជនមុនថ្ងៃទី10តែយើងអត់គ្រប់អត់ស្ដាប់គេអីអញ្ចឹងទៅអញ្ចឹងគេធ្វើការឈូសឆាយហើយខាងយើងហ្នឹងគឺយកប្រជាជនយកអីហ្នឹងទៅទប់ដើម្បីតតាំងប្រឆាំងជាមួយគេអីអញ្ចឹងទៅបងប្អូនហើយត្រង់ខ្លួនវារាល់ថ្ងៃវាបង្ហោះតែគ្រឿងសព្វាវុធបង្ហោះតែដ្រូនអ៊ុតពេញសារព័ត៌មានវាហើយទាហានបញ្ជូនទាហានមកកន្លែងភូមិនងច័ន្ទភូមិអីហ្នឹងគឺថាហោហែទាំងអស់តែវាអត់ដែលគិតថាវាអាក្រក់ឬទេហើយវាទៅផ្សាយព័ត៌មានពេលខ្លះខ្ញុំមិនដឹងថាប្រទេសផ្សេងវាមើលមកសៀមឈួតឬក៏ឡប់ឬមួយក៏វាជឿបើសិនថាវាជឿវិញគឺថាមិនបាច់ទៅរៀនហើយមិនបាច់ធ្វើការងារធំរវល់យកស្អីទេបើសៀមវាធ្វើប៉ុណ្ណឹងហើយនៅតែមើលមិនដឹងទៀតអាហ្នឹងឲ្យវាឈួតទៅទាំងអស់ទៅមកទៅវាដូចវាហួសហេតុពេកទេបងប្អូនរាល់ថ្ងៃបង្ហោះសភាវុធបង្ហោះរឿងដ្រូនរាល់ថ្ងៃសារព័ត៌មានហើយរឿងតាហ៊ានបញ្ជូនមកមានអាគ្រឿងប្រដាប់ប្រដាដែលត្រូវប្រយុទ្ធប្រឆាំងជាមួយនឹងខាងបាតកម្មអីដូចមានឡានបាញ់ទឹកមានអាកាភ្លើងជ័រថ្ងៃមុនមានអាផ្សែងពុលមានស្អីសលេងស្អីហ្នឹងគឺថាវាមានទាំងអស់យើងអត់មានអីទេហើយវាចុះផ្សាយថាវានឹងជាជនរងគ្រោះខ្មែរនឹងឈ្លានពានដីវាគម្រាមកំហែងវារាល់ថ្ងៃអូយបងប្អូនហើយថាមើលព័ត៌មានវារាល់ថ្ងៃនេះចង់ឈួតតាមពួកវាដែរដូចថាវាលើសលប់ហ្មងណាប្រទេសផ្សេងគេសង្គ្រាមអញ្ចឹងដែរគេមិនឈួតដល់ថ្នាក់ហ្នឹងឯងខ្ញុំនិយាយតាមត្រង់គេចរចាគ្នាគេដោះស្រាយគ្នាតែអ្នកធំតែប្រជាជនអ្នកសារព័ត៌មានក៏វាមិនក្លុកដល់ថ្នាក់ហ្នឹងឯងអានេះលក្ខណៈវាឈួតទៅមកប្រទេសហ្មងបងប្អូនមិនថាតាហ៊ានមិនថារដ្ឋាភិបាលមិនថាស្ដេចវាមិនថាប្រជាជនវាទៅទាំងអស់មួយសែតនិយាយទៅសរសើរជាតិសាសន៍ហ្នឹងមិនមែនវាសាមគ្គីគ្នាបានល្អណាវាសាមគ្គីគ្នាឈួតមកប្រទេសបងប្អូនហើយទៅរកមើលបើមានអត់មានណាដូចប្រទេសសៀមហ្នឹងទេខ្ញុំឲ្យវាលេខ1ហ្មងលើពិភពលោកដល់បើសិនគឺថាមានពានរង្វាន់តាក់ទងនឹងការដែលវាបង្ហាញពីចរិតប្រជាជនអាក្រក់ឬមួយសេតរបស់វាហើយនឹងឈួតនោះគឺថាឲ្យទៅប្រទេសសៀមហ្នឹងហ្មងបងប្អូនហើយ